โอเคสวัสดีทุกคนថ្ងៃនេះខ្ញុំមានខ្សែវីដេអូខ្លីមួយមកចែករំលែកទៅកាន់អ្នកទាំងអស់គឺខ្ញុំចង់ណែនាំអ្នកទាំងអស់ស្គាល់ website មួយដែលមានឈ្មោះថា Narraket គឺជា website មួយដែលអាចបំលែងពីអត្ថបទទៅជារូបសំឡេងបានដោយងាយហើយសម្រាប់អ្នកយើងដែលចង់ធ្វើវីដេអូរលួយតាមរយៈ YouTube Facebook ហើយអាចចង់ចេញមុខអ្នកទាំងអស់អាចសាករបងយក website នេះដើម្បី generate អត្ថបទដែលយើងបានបង្កើតហើយហើយយករូបភាពមកគុំដើម្បីបង្កើតជាវីដេអូក្នុងការរលុយអូខេតោះចាំមិនខាត់ពេលយើងទៅមើល website នោះទាំងអស់គ្នាយើងអាច generate បានជាទាំងភាសាខ្មែរនិងអង់គ្លេសឥឡូវខ្ញុំចូលទៅ Google មកវាយភាសា Narraket អូខេហើយចុចលុបវាមកនេះបន្តមកទៀតនេះទាំងអស់គ្នាវាដាក់កន្លែងនេះថា select one of 700 words អូខេ700ពាក្យprofessional sound audio អញ្ចឹងនិយាយចុច in the tea in minute វាអាចអានបានលឿនមែនទេអញ្ចឹងនិយាយចុចពីខាងការ send get start ជាស្រ័យហើយនិយាយចុចទៀតថា text to speech audio កន្លែងនេះវាធ្វើឲ្យយើងរងចាំសរុបកន្លែងលើវិញនេះបងប្អូនយើងអាចរើសវាជាភាសាខ្មែរក៏បានបើយើងចង់ដាក់ឲ្យវាវាយជាភាសាខ្មែរបន្តគ្នាអាចគ្រាន់តែចូលកន្លែងលេងវិញមកយើងអាចរើសខ្មែរហើយសំឡេងរបស់វាលោតមកមានសុវត្ថិមានអីណា Royal Chica ណា Design តែសម្រាប់ខ្ញុំនេះគឺខ្ញុំចង់បង្ហាញថាវាជាភាសាអង់គ្លេសអូខេ English យើងអាចរើសបានច្រើនទៀតគ្នាមានEnglish ស្អីណាកាណាដាអញ្ចឹងខ្ញុំយក American ចោះអញ្ចឹងខ្ញុំមានឈ្មោះនេះនេះអានឲ្យយើងអូខេគឺមេតចោះ Olinda ចោះហើយខ្ញុំ pass script នឹងចូលតបទីវាឲ្យយើងកន្លែងនេះអត់អីទេយើងធ្វើការ create audio អូខេរួចលោះនេះលឿនមែនតើបើសារវាអត្តបទយើងតិចវាលឿនហើយច្រើនក៏វាយឺតដែរអូខេចឹងចុចស្ដាប់មក Certainly Angkor Wat Khmer is a Hindu Buddhist temple complex located in Cambodia. Here are some fascinating details about it. Size and significance. Angkor Wat covers an impressive 106 គឺលោយមែនតើហើយយើងអាចធ្វើការ download វាចុចសញ្ញា3ឲ្យអញ្ចឹងមុំមកហើយចុច download មកអញ្ចឹងយើងអាចយកសំឡេងហ្នឹងយកទៅផ្គុំបង្កើតជាវីដេអូបាទអញ្ចឹងខ្ញុំសូមបង្ហាញមួយទៀតខ្ញុំបើកវិញសិនខ្ញុំសូម search អត្ថបទខ្មែរអូខេនេះអត្ថបទនេះខ្ញុំ copy ទៅប៉ាននេះប៉ាននេះទេនេះប៉ាននេះ copy មកខ្ញុំចូលទៅ website នឹងដដែលហើយខ្ញុំវាយវាថាណាគេគេមកហើយយើងចុច get start ទៅមកខ្ញុំធ្វើលឿនលឿនបន្តិចឡើងនេះអូខេចុចខ្ញុំផាសអត្តមតរបស់ខ្ញុំកន្លែងនេះហើយខ្ញុំរើស language កន្លែងនេះខ្ញុំដាក់ភាសាខ្មែរចុចខ្ញុំដាក់សំឡេងសុវត្ថិឬក៏មីដាក់មីចុះខ្ញុំ generate អូ create audio ជួយវាបានអត់ជាសំឡេងភាសាខ្មែរចឹងបានហើយអ្នកនាងចុចស្ដាប់មកខ្មែរជាជាសាសខ្មែរសម្រាប់សម្គាល់ពីអំបូខ្មែរនិងមានឈ្មោះសម្រាប់ហៅប្រទេសជាតិរបស់និយាយរួមវាធ្វើការ generate ឲ្យយើង create audio បានច្បាស់មែនទេអ្នកនាងខ្មែរជាជាសាសខ្មែរសម្រាប់សម្គាល់ពីអំបូខ្មែរនិងមានឈ្មោះសម្រាប់ហៅប្រទេសជាតិរបស់ខ្លួនផងចឹងវាអាចធ្វើបានទេអ្នកនាង website មួយនេះចឹងសម្រាប់គ្នាយើងតែចង់ធ្វើវីដេអូហាមិនចង់បញ្ចេញមុខចង់និយាយថាវីដេអូរលុយតាម YouTube តាម Facebook TikTok ឬក៏បណ្ដាញសង្គមឬ Social Media ណាផ្សេងផ្សេងទៀតនេះដល់គ្នាអាចសាករបងយក website នេះមកបង្កើតវីដេអូបានអូខេអញ្ចឹងខ្ញុំបានបង្កើតរួចហើយនេះដល់គ្នានេះវីដេអូរបស់ខ្ញុំបានបង្កើតហើយនេះ
United States allies អញ្ចឹងសម្រាប់រូបភាពវីដេអូខ្ញុំយកពី website PicLab អូខេ PicLab Pixel Lab ហើយខ្ញុំ generate ណាអត្តបទពីខ្ញុំប្រើ Copilot មក Copilot យកខ្ញុំធ្វើការ generate វាមកហើយខ្ញុំយកឲ្យវាអានឲ្យយើងទៅបន្តខ្ញុំយកវាយនឹងមកគុំបញ្ចូលគ្នាដើម្បីបង្កើតជាវីដេអូអូខេអញ្ចឹងអ្នកទាំងគ្នាអាចសាកល្បងធ្វើដូចខ្ញុំដែរអរគុណអ្នកទាំងគ្នាសម្រាប់ការតាមដានទស្សនាខ្សែវីដេអូខ្លីមួយនេះហើយបើសិនមានអ្នកទាំងគ្នាមានចំណងត្រង់ណាអាចខមមិនក្រោមវីដេអូខ្ញុំនឹងព្យាយាមយករកអ្វីដែលថ្មីថ្មីដើម្បីចែករំលែកទៅកាន់អ្នកទាំងគ្នាអរគុណបាយបាយ